ណាចេះលួងហ្នឹងមែននោះ ម៉ែ ចុះ ខ្ញុំមកពីអ្នកបងខ្ញុំមកគ្រាន់តែប្រាប់បង្ជាឲ្យទៅលួងសង្សារគាត់សិនណាពួកគាត់ហ្នឹងណាថាពួកខ្ញុំហ្នឹងណាសិតឈួតហើយចេះដឹងហើយនឹងផ្សេងវិញណាចេញមកភ្លើភ្លើហ្មងដកដឹងអីចឹងអាគេចិត្តត្រូវគ្នាហើយមកចាក់អុយឲ្យគេត្រូវគ្នាបងប្អូន ខ្លួនជីបច្រឹកអន់ចុយហ៎ និយាយមែន ឈឺចាប់នោះអញមែ មកជីចាប់ឯងច្រឹកអន់អត់ទៅមើលសង្សារតា អត់នោះរឿងអញដែរ អើយ អញលក់បានចិត្តទេ គាត់តែលួងស្រីបណ្ណាចេះលួងហ្នឹងមែននោះ ម៉ែ ចុះคนគេហត់នោះខ្លួនឯង ហើយឡប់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 ទេ អាចសង្សារចេះតែមើល អេសង្សារអញចង់ទុកចោលបានរឿងអញទេ ថាថា តាមតិចក្រោយនេះវិញ ស្លាញ់គ្នាបែងត្រូវមានទំនួលខុសត្រូវ នេះអីនេះហែកមាត់ដល់គុំជា ទៅអីចង់ហែកមាត់ស្រីចឹងហ៎ តិចបាអត់ជួយហែកមាត់ដល់គុំជា អត់ទៅលួងសង្សារលួងអីមករកវាយបងខ្ញុំហ្នឹង ពួតពួត គាត់ទៅទៀតបងប្អូន ពីអ្នកបងប្អូនគេ អីមួយនេះទឹកចោលកធំហាច់ណា អេគេស អូ ង្សារ យ ជួយ សិនទៅ សង្សារជួយកផងស្រី អើយ មិនមិនគេអ្នកពីបងប្អូន គេលើកគេលើករលោចោលតាក់អត់គិតទៅជួយសោះចឹង ងត់តែគេគេវារត់ថៃហ្នឹង អូថៃក្បាញ់យកជួយសង្សារទៅជួយឯង ចាំមិនទៅជួយ ផងអីចឹង អើយម៉ែអញទៅមើលទីមើលអូនអាហ្នឹងលោតទឹកអីអូនអូនអើយលោតទឹកអី រឿងហេសងសង លោតទឹកឡើយហ្នឹងអត់ងាប់ទេឡើយប៊ុំមកមិនជ្រៅ និយាយមែនអញអញឆេញមួយនេះស្អាត អូស្អីខ្លីអើយខ្លីដល់គេពេញនឹងអស់ខ្លី អត់ដល់វាណាពេកអាសង្សារគេកំពុងចិត្តត្រូវគ្នាឯងមកដល់ហោះហាច់ហៅហាច់ហៅដាក់សង្សារគេហ៎ ខ្ញុំលត់ទឹកណា អឺ ហេបាយតបងឲ្យបងគេបាយឆ្នាំ បាយចុយមកតែខើបាយបាយពេក គាត់ជ្រូកមិន ស្មានលុតទឹកដែរមិនខំភ័យ គេខំភ័យខំ ចង់តែតសង្សារគេ សិងបើបានមករឿងខ្ញុំមួយថ្ងៃអត់អស់ចិត្តយ៉ាងបងប្អូនហើយឲ្យតែជួបខ្ញុំលើកណាគឺតែងតែវាយខ្ញុំវាយបំណាងរហូតហ្មង ហេអូនថ្លៃហេហើយមានទៅថប់មួយអ្នកហ្នឹងទៀតអី ម៉ងកាងារ សង្សារគេថាឲ្យទៀតឡើយ អត់មានឃើញមកឃើញមក យ៉ាត់គេមកដឹងឯណាមកមែនថៃជាខុស ហើយមកបងប្អូនប្រាប់ខ្ញុំចាប់ ហើយយើងឃើញគេមិនប្រាប់ មកក៏ត្រូវប្រាប់ខ្ញុំដែរ អា នេះយកណាងមកមានសុំខ្ញុំមកចាប់ សង្សារយើងមែន បាយគ្នាតែទុំបាយគ្នាព្រាមព្រាមអញ្ចឹងណាកាត់ទឹកបានសូចេ អេហេគេមកថប់លទ្ធ ហើយនេះចឹងដែរគេហៅមកមកដែរ អេបើគេហៅមកថប់លទ្ធផលមិនមកដើរលេងហ្នឹង ហើយនឹងហើយចង់ស្លាញ់គ្នាមួយបើហើយស្លាញ់គ្នាថាថងថងហើយ បានទេខ្ញុំចាត់ទុកគាត់ដូចជាបងអញ្ចឹងហើយគាត់ចាត់ទុកខ្ញុំដូចជាប្អូនអញ្ចឹងតែគេ អូ ធ្វើការងារ បងស្រីបងស្រីបងស្រីបងប្រុសគេមកនេះចឹងមកថតមួយគ្នាស្វីសចឹងកិនមកមើល បើមើលគាត់តែមកថប់លទ្ធផលអត់យល់ទេ ឡៃចង់តែតសង្សារគេ គាត់តែគ្នាតា បាយគ្នាតែបាទនេះអញណា ហើយធ្វើច្រឹកអញ្ចឹងហើយតាធ្វើអញ្ចឹង ហើយច្រឹកចឹងម៉េចមកមកប្រាប់ខ្ញុំ ខ្ញុំ ចឹង ចង់ឈ្លោះគ្នាដោយសារនៅប្រុសទេយល់អត់វាអត់ល្អមើលទេ ខ្ញុំក៏ចឹង អត់ឃើញអត់ គ្នា ណៃប្រាប់ជឿថាកុំឲ្យថតមួយម្នាក់ហ្នឹង ស្អីខ្ញុំអ្នកយំ គេមក ដល់ ថប់ ក្រោយបើថាចង់មកបើថាខ្ញុំមកដែរបើថាយកអាណាមកត្រូវឲ្យខ្ញុំមកដែរព្រោះវាតបាយខ្ញុំខ្ញុំដែរគេ គេមកដើរលេងអត់គេមកថតគេមិនមកដើរលេង អត់ចូលយកលេខគេនេះហ៎ ហើយខ្ញុំ